បាទពុកម៉ែបងប្អូនតែងតែសួរច្រើនតាក់ទងទៅនឹងតម្លៃបាទភាគច្រើនគឺតម្លៃដំណងចំពោះពុកម៉ែបងប្អូនដែលមានបំណងចង់បង្កើតម៉ាស៊ីនទឹកសុទ្ធទឹកខ្ចប់ឲ្យដៃឬ auto ស្វ័យប្រវត្តិក៏ដោយពុកម៉ែបងប្អូនបាទតាក់ទងមកបាទចង់បានតម្លៃធូរតម្លៃថោកបាទតាក់ទងមកខាងបងប្អូនបងអូននឹងជូនពុកម៉ែបងប្អូនទៅមើលដល់ទីតាំងបាទទិញជាកញ្ចប់ក៏បានទិញជាឈុតទិញជាសេវាកម្មតឡើងក៏បានឬតឡើងខ្លួនឯងក៏បានពុកម៉ែបងប្អូនខាងបងអូនមានសេវាកម្ម បង្គំឲ្យពុកម៉ែបងប្អូនទិញយកទៅដាក់ខ្លួនឯងតម្លៃធូរថ្លៃបាទអញ្ចឹងចំពោះពុកម៉ែបងប្អូនជាច្រើនហើយដែល chat សាក់សួរចូល page ខាងបងប្អូនច្រើនគឺលឹះលុបបាទច្រែខាងបងប្អូនឃើញខាងបងប្អូនតម្លៃថ្លៃលក់ជាកញ្ចប់តម្លៃថ្លៃទៅទិញខាងគេតម្លៃធូរថ្ងៃនេះបងប្អូនសុំបើកតែម្ដងបាទមកទិញដល់កន្លែងគឺលក់នៅក្នុងតម្លៃដែលពុកម៉ែបងប្អូនអាចទទួលយកបានហ្មងបាទ កាន់លុយតែ1000ស្ដើងក៏បានក្រុម1000ក៏បាន1000ឡើងលើ2000ឡើងលើក៏បានតាមខ្នាតធំខ្នាតតូចបាទមកទិញដល់កន្លែងតាក់ទងមកខាងបងអូនបាទអូននាំទៅមើលដល់កន្លែងតែម្ដងបាទព្រោះឲ្យបងអូនតប page ឯងបាទ4 10ឆ្នាំគឺតប page ឯងតាក់ទងទៅនឹងតម្លៃបាទ100នាក់មានតែមួយដែលអាចទទួលយកតម្លៃបងអូនតែឥឡូវនេះពុកម៉ែបងប្អូនស្គាល់ច្រើនមែនទែនគឺចង់បានតម្លៃធូរដើម្បីបើកសិប្បកម្មផលិតទឹកសុទ្ធបានខ្ញុំយល់ពីអារម្មណ៍ពុកម៉ែបងប្អូន ទិញម៉ាស៊ីនហើយអស់មួយចំនួនហើយទៅឃ្លាំងធ្វើអីតភ្លើងទៀតអស់ច្រើនទៀតអញ្ចឹងថ្ងៃនេះបងអូនមកណែនាំមកទិញដល់កន្លែងមកបាទគុំខ្លួនឯងក៏បានដែរបាទតាក់ទងខាងបងអូនបងអូននឹងនាំពុកម៉ែបងប្អូនទៅទិញដល់ហាងបងអូនតែម្ដងបាទអរគុណពុកម៉ែបងប្អូន។